សមយុទ្ធខាឡនេះគឺជាលើកទី11ហើយចាប់តាំងពីឆ្នាំ2012ដែលត្រូវបានធ្វើឡើងនៅក្នុងដែនទឹកភាគខាងកើតនៃតំបន់ដែលលាតសន្ធឹងពីដែនកោះហ្សូសានទៅតៃសុខេតជីជៀងភាគខាងកើតប្រទេសចិនសមយុទ្ធកងទ័ពជើងទឹកនេះដែរត្រូវបានធ្វើឡើងដោយអនុលោមតាមការវិភាគកិច្ចសហប្រតិបត្តិការប្រចាំឆ្នាំរវាងយោធាប្រទេសទាំងពីរ ទោះបីជាមានស្ថានភាពតានតឹងនៅក្នុងតំបន់ដែនសមុទ្រក៏ដោយក៏កងទ័ពជើងទឹកចិនរុស្ស៊ីបានបញ្ចប់ប្រតិបត្តិការរួមគ្នាដែលគ្របដណ្ដប់ទៅលើវិធានការនានារួមមានការទប់ស្កាត់និងការគ្រប់គ្រងការជួយសង្គ្រោះការប្រឆាំងនាវាមុជទឹកនិងការការពារដែនអាកាសជាដើមបើតាមលោកឧត្តមសេនីយ៍វ៉ាងយូមេបញ្ជាការកងទ័ពជើងទឹកចិនសមយុទ្ធរួមគ្នានេះបានបង្ហាញពីគំរូជោគជ័យមួយទៀតនៃកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងទឹកចិននិងរុស្ស